មានបងបងមានសំណួរជាច្រើនទាក់ទងជាមួយនឹងថ្នាំគ្រាប់សាច់ពីព្រោះពីមុនគាត់អត់ដែលបានជួបប្រទះចាអញ្ចឹងសម្រាប់ថ្នាំនេះដែរគឺដោយបងបងបានពិនិត្យមើលឃើញស្រាប់ហើយថ្នាំគ្រាប់សាច់គឺជាផលិតផលសម្រាប់សម្រាប់ដែលយើងបានធ្វើការលាយស្រេចចេញពីក្រុមហ៊ុនតែម្ដងមានលក្ខណៈខាប់បែបនេះចាអញ្ចឹងយើងអត់ត្រូវការលាយទឹកអីទេគឺយើងបើកធុងគឺយើងបាញ់តែម្ដងគ្រាន់តែយើងមានម៉ាស៊ីនខ្យល់តភ្ជាប់ជាមួយនឹងក្បាលបាញ់ដូចនៅក្នុងវីដេអូនេះគឺយើងបានធ្វើការបាញ់ថ្នាំគ្រាប់សាច់ជូនអតិថិជននៅគម្រោងមួយកន្លែងក្នុងរាជធានីភ្នំពេញសម្រាប់ថ្នាំគ្រាប់ខ្សាច់នេះដែរគឺយើងធ្វើច្រើនស្រទាប់ជាងថ្នាំធម្មតាដោយសារថ្នាំនេះជាប្រភេទថ្នាំគ្រើមអញ្ចឹងយើងត្រូវការមានវគ្គនេះពីលើម្តងទៀតដើម្បីជួយការពារស្លែការពារបាក់តេរីងាយស្រួលសម្អាតសម្រាប់បងបងមានសំណួរក៏ដូចជាចង់ដឹងព័ត៌មានបន្ថែមបងបងអាចធ្វើការទំនាក់ទំនងតាមលេខ Telegram នៅក្នុងវីដេអូនេះផងដែរសូមអរគុណ។